សហបតិពិសាអង់គ្លេសទូទៅកម្រិត12ចំនួនទី53ដល់63ចំនួន1520នាក់ទទួលសញ្ញាបត្រពិសាអង់គ្លេស Belthy នៅព្រឹកថ្ងៃទី22ខែតុលាឆ្នាំ2022សាលាបែលទីអន្តរជាតិបានប្រកបពិធីប្រគល់សញ្ញាបត្រភាសាអង់គ្លេស Belty ជូនដល់សិស្សថ្នាក់ភាសាអង់គ្លេសទូទៅកម្រិត12 Level 12ចំនួនទី53ដល់63ដែលបានប្រឡងជាប់សញ្ញាបត្រភាសាអង់គ្លេស Belty Belty ESL Diploma ចំនួន1520នាក់ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់អាយដាមបណ្ឌិតលីឆេងតំណាងរាជម ند លរីជេតរីប្រុសពេញស្ថាបនិកនិងជាអគ្គនាយក Belty Group នៅលោកជំទាវដែលបានប្រព្រឹត្ត នៅសាលសន្តិសិទ្ធិនៃសាកលវិទ្យាល័យ Belthi អន្តរជាតិទី2មានឱកាសចោមចៅលោកចាន់ទីតាប្រធានការិយាល័យភាសាអង់គ្លេសទូតើបានឲ្យដឹងថាបច្ចុប្បន្ននេះសាលា Belthi អន្តរជាតិមាន26សាខា24សាខាកំពុងដំណើរការនិង2សាខាទៀតកំពុងសាងសង់ដែលមានបុគ្គលិកបម្រើការសរុបចំនួន2446នាក់និស្សិត1008នាក់និងមានសិស្សានុសិស្សកំពុងសិក្សាសរុបចំនួន58184នាក់និស្សិត29092នាក់ ក្រុមទាំងមានកម្មវិធីសិក្សាធំធំចំនួន5និងបានបញ្ចូលកម្មវិធីសិក្សាបន្ថែមចំនួន9លើកម្មវិធីដែលមានស្រាប់សម្រាប់ថ្នាក់ចំណេះទូទៅនិងភាសាអង់គ្លេសទូទៅចំពោះកម្មវិធីសិក្សាផ្នែកភាសាអង់គ្លេសទូទៅ ESL Program ត្រូវបានរៀបចំឡើងយ៉ាងស្រម្រិតស្រំរងលើកម្មវិធីសិក្សាមុខវិជ្ជាសំខាន់សំខាន់ហើយសិស្សពើសិក្សាត្រូវបានសហការគ្រប់គ្រងដោយក្រុមហ៊ុន Macro Hill Education នៅសហរដ្ឋអាមេរិកដែលបានបញ្ចប់ថ្នាក់ភាសាអង់គ្លេសទូទៅកម្រិត12មានសមត្ថភាពគ្រប់គ្រង ពន្ធនៃការនិយាយការស្តាប់ការអាននិងការសរសេរនឹងមានសមត្ថភាពប្រឡង test អន្តរជាតិ IL បានគ្រប់គ្រប់គ្នាគិតត្រឹមឆ្នាំសិក្សា2021-2022សាលាបែលទីអន្តរជាតិមានសិស្សថ្នាក់ភាសាអង់គ្លេសទូទៅកម្រិត12ដែលបានប្រឡងបញ្ចប់សញ្ញាបត្រភាសាអង់គ្លេស Belty Belty ESL Diploma ចំនួន12085នាក់ក្នុងនោះសិស្សដែលបានប្រឡងជាប់ពិន្ទុ IL 5.0ឡើងទៅចំនួន7987នាក់ស្មើនឹង60 6កំណត់សញ្ញា0.9%ដែលនឹងទទួលបានសញ្ញាបត្រចំនួន2គឺ1ចេញដោយសាលា Belthy អន្តរជាតិនិង2ចេញដោយក្រមពិគ្រ្សាភាសាអង់គ្លេសនៃចក្រភពអង់គ្លេស British Council ដែលសញ្ញាបត្រទាំងពីរនេះត្រូវបានដាក់បញ្ចូលទៅក្នុង Website របស់ Belthy ដើម្បីទុកជាកាលប្រវត្តិសម្រាប់សិស្សគ្រប់រូបទាញយកប្រើប្រាស់ជាផ្លូវការផងដែរក្នុងឱកាសនោះផងដែរ Idom Bandit Lee Cheng បានថ្លែងក្រោកសរសើរចំពោះក្មួយៗដែលបានខិតខំយកចិត្តទុកដាក់ប្រឹងប្រែងសិក្សារៀនសូត្រនិងស្ដាប់គ្រូបញ្ញល់ក៏ដូចជាក្រុមប ជាបេតិកភណ្ឌមានវិន័យសិលធម៌និងគុណធម៌ល្អមិនបង្កផលអវិបាកដល់ក្រមគ្រូសាដឹងសង្គមជាតិរហូតទៅបានជោគជ័យក្នុងការប្រឡងបញ្ចប់វគ្គនិងទទួលបានសញ្ញាបត្រភាសាអង់គ្លេស Belti នេះ Aidon Madit ក៏បានប្រំផ្សាយដល់ក្មួួយៗទាំងអស់ឲ្យខិតខំយកចិត្តទុកដាក់លើការរៀនសូត្របន្ថែមទៀតដើម្បីអភិវឌ្ឍសមត្ថភាពផ្ទាល់ខ្លួនក្នុងការចាប់យកអាជីពខ្លួនឯងទៅថ្ងៃអនាគតនិងប្រគល់ប្រជែងដំណាំទីផ្សារការងារជាមួយបណ្ដាយុវជនទាំងអស់ទាំងក្នុងតំបន់អាស៊ាននិងពិភពលោកជាពិសេសដើឲ្យត នៅការរីចម្រើនផ្នែកបច្ចេកវិទ្យាសម័យបដិវត្តឧស្សាហកម្ម4.0ជាទីបញ្ចប់អេដមបណ្ឌិតប្រធានគណៈអធិបតីនៅលោកជំទាវបានចូលរួមអបអរសាទរនិងប្រគល់សញ្ញាបត្រដល់សិស្សជិលីភីទាំង1520នាក់នេះពេលនោះផងដែរ